នេះអញ្ចឹងដល់ពេលយប់គឺលឿនមែនតើ Smart 4G LTE របស់ខ្ញុំនេះជាមួយ speed test វាបានប្រមាណ download និង upload ចំពោះ ping គឺ 18ms ហើយ speed download គឺ 63.8 MB បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ channel smartphone using ហើយថ្ងៃនេះខ្ញុំនឹងបង្ហាញពីវិធីសាស្ត្រក្នុងការតេស្តជាមួយនឹងអ៊ីនធឺណិតនៅលើទូរស័ព្ទដៃរបស់អ្នកទាំងអស់គ្នាដោយប្រើកម្មវិធី Speed Test អញ្ចឹងអ្នកទាំងអស់គ្នាអាចចូលទៅ download បាននៅក្នុង Google Play Store ឬក៏ App Store ឬក៏ចូលទៅ website speedtest.net អូខេឥឡូវខ្ញុំបើកកម្មវិធីនឹងតែម្ដងខ្ញុំចង់ដឹងថាអ៊ីនធឺណិតរបស់យើងដំណើរការដល់ណាអូខេដល់បើកហើយញ៉ឹងហើយយើងចុច go អញ្ចឹងដល់ពេលយប់គឺលឿនមែនតើ Smart 4G LTE របស់ខ្ញុំនេះជាមួយ speed test វាបានប្រមាណ download និង upload ចំពោះ ping គឺ 18ms ហើយ speed download គឺ 63.8 MB លឿនមែនតើពី upload វិញចាំមើលតែនៅពេលល្ងាចអីមិនដឹងអីឥឡូវខ្ញុំតេសនេះគឺម៉ោង 1:25 នាទីយប់អញ្ចឹងនៅ speed download គឺ 19.3 MB អញ្ចឹងខ្ញុំតេសម្ដងទៀតមើលតេសពីល្ងាចម៉ោង 6:07 ដល់ម៉ោង 8 ហ្នឹងគឺ 0.1 MB ឬក៏ 1 MB អីទេហើយគឺលេងអីក៏ប្រហែលដែរដើរហ្មងឥឡូវនេះគឺលឿនខ្លាំងតោះកដាលយុគມັນលឿនណាស់បងប្អូនតែខ្ញុំមិននិយាយចង់និយាយពីអ៊ីនធឺណិតខាងណាខាងណាឥឡូវខ្ញុំគាត់ទៅបង្ហាញឲ្យអ្នកនរគ្នាតេស speed នេះអញ្ចឹងគឺផ្លិចចូល download ចូលខ្ញុំបង្ហាញនឹងការ download អូខេឥឡូវយើងបិទវាមួយចឹងខ្ញុំចូលទៅកាន់ Play Store តោះមកយើងវាពាក្យថា speed testតែអូខេតែមកនេះឃើញហ្នឹងគឺលិតដោយអូខ្លាអូខ្លា speed test បាយអូខ្លាអូខេចឹងនេះឃើញហ្នឹងគឺមានច្រើនតែយើងប្រើមួយហ្នឹងគឺវាអាចទៅចិត្តបានហើយបើសិនជាអ្នកនេះចង់ download អ្នកនេះអាចចូលទៅ link ខាងក្រោមវីដេអូរបស់ខ្ញុំក៏បានបើសិនជានៅក្នុង Facebook គឺនៅខាងលើវីដេអូហើយចូលទៅ test speed ទាំងអស់គ្នាហើយវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងហើយជួបខ្ញុំនៅវីដេអូក្រោយបាយបាយអ្នកនាង